មកធារ៉ាឈប់ធារ៉ាណាឈប់ឈប់ព្រាមម៉ែប្រាប់ឲ្យថាកុំឲ្យដេញបងប្រយ័ត្នវាដួលបែកមុខបែកមាត់លឺអត់អី ម៉ែមកអធិរាវាគិតទៅរៀនឯម៉ែ ម៉ែក៏ទៅរៀនម៉ែ បានហើយបើវាមិនទៅក៏អត់ទៅអនាគតទៅវានៅតែលក់ដូរដដែលទេឯងឈប់វាយបងទៀតប្រយ័ត្នតែឈឺទៅអស់លុយអស់កាក់លើហើយ អត់អត់ទៅអត់នាំបងទៅក្នុងឲ្យបញ្ចុះបាយចុះទឹកទេផងឲ្យឯងទៅម្នាក់ឯងទៅ អូម៉ែកូនចុកពោះណម៉ែកូនសុំអត់ទៅរៀនបានអត់ម៉ែ អត់ដល់ទៅក៏អត់ទៅមកជួយលោកម៉ែក៏បានដែរអត់ទៅមួយថ្ងៃក៏វាមិនអីដែរ ចាម៉ែ ទៅយកបងទៅក្នុងណា អឺអាលីដាហើយមិនក្មេងៗទៅរៀនទេអី ម្នាក់យំម្នាក់ចុកពោះចង់ឲ្យសម្រាប់មួយថ្ងៃទៅបង អើយគុំតំណឹងតាមចិត្តកូនពេកប្រយ័ត្នទៅធំឡើងអត់ចេះអសរទៅណែអាបងកូនខ្ញុំយំបកាច់អាឌីដីមិនក៏ដោយក៏ដូបទៅដល់សាលាដែរទៅដល់សាលាទៅវាលេងអីហើយពុតសាឡៅតួមានខ្ចី អូយវាមិនអីទេឲ្យវារៀនខ្លះរៀនលក់ដូរខ្លះទៅកូនខ្ញុំខ្ញុំក៏មិនឲ្យវាទៅធ្វើមន្ត្រីអីដែរបើវាមិនចេះអក្សរឲ្យតែវាចេះបូកដកលេខគុណចែកទៅបានហើយមើលតែខ្ញុំឲ្យម៉ែវាមើលគ្មានចេះអក្សរឲ្យមកតួផងតែដូចជាគ្មានបបាក់អីណាផងបលឹមឡើងលក់ដូរយប់ឡើងរាប់លុយងាយងាយ អើយយើងគ្រាន់តែរំលឹកទេតើបានណាយើងជូនកូនយើងទៅសាលា ជើយហោតាំងកច្រកឆ្នាំងគ្មានផងមកបដៅអញអញចាំតែមើលតើកូនគាត់និងកូនអញអាណាមានលុយចាយច្រើនជាង អូម៉ែក៏ចង់ទៅរៀនឯង មិនអញ្ចឹងកូនហ៎ ព្រោះចេះឲ្យគ្រូសួរអូនហូប មិនមែនអ្នកគ្រូមិនចេះទេកូនតែអ្នកគ្រូសួរអូនចង់ថាកន្លែងនេះចេះអត់ណា កូនចូលទៅរៀនឯងកូនមុខទេ អើយអត់ទេកូន បញ្ញាកូននេះកូននៅតូចប៉ុណ្ណឹងនិយាយថាខ្ជិលទៅរៀនហើយធំឡើងកូនសង្ឃឹមអីបានការងារល្អធ្វើដូចគេកូនចង់នៅប៉ះកង់ប៉ះម៉ូតូដូចឪនឹងមែន ធំធំឡើងកូនចង់ទៅការកូនចង់ដេក អើយម៉ាក់នឹងឲ្យកូនគេងតតែតតកូនណាមកពីរៀនវិញឥឡូវកូនទៅទៅសាលាខំរៀនណាកុំឲ្យចេះអានអក្សរនឹងណាកុំឌឺពេកទេបាទអូ នេះបញ្ញានេះកាន់មួយណាធ្ងន់ជាង សាបកូនជាង ត្រូវឲ្យកូនពុកកូនណាកាន់របស់ធ្ងន់ធ្ងរបែបនេះធ្វើការរាល់ថ្ងៃធ្វើកង់ធ្វើម៉ូតូចោះកូនគ្រាន់តែកាន់សភៅសោះហត់ដែរឥឡូវម៉ែសួរកូនថាកូនឯងនេះចង់កាន់សភៅឬក៏កាន់សោអស់មួយជីវិតហេ ហើយចង់ទៅ អូអសុំទោសទៅ សុំទៅពុកម៉ែកូនខំរៀន អត់កូនខំប្រឹងរៀនណាកូនណា បាទ